ប្រទេសនិយាយភាសាព័រទុហ្គាល់ភាសាព័រទុហ្គាល់ជាភាសាដែលមានរដ្ឋចំនួន10និយាយដែលក្នុងនោះមានប្រាំពីររដ្ឋបានចាត់ទុកភាសាព័រទុហ្គាល់ជាភាសាផ្លូវការសរុបប្រជាជននិយាយភាសាព័រទុហ្គាល់ទូទាំងពិភពលោកមានប្រមាណជាង 280 ដែលនិយាយភាសាព័រទុហ្គាល់ហើយក៏ជាប្រទេសដែលនិយាយភាសាព័រទុហ្គាល់ច្រើនជាងគេបង្អស់នៅក្នុងសហគមន៍ប្រទេសអ្នកនិយាយភាសាព័រទុហ្គាល់ក្នុងពិភពលោកវត្តមាននៃរបាយប្រជាជននិយាយភាសាព័រទុហ្គាល់នេះជាលទ្ធផលនៃការរុករករបស់នាវិកព័រទុហ្គាល់នៅកំឡុងចុងសតវត្សទី14ហើយការនោះព័រទុហ្គាល់គឺជាមហាអំណាចអឺរ៉ុបមួយដ៏ខ្លាំងជាអ្នកត្រួតត្រាយផ្លូវសមុទ្រក្នុងការបើកផ្លូវឲ្យអ្នករុករកដទៃទៀត រករកដែនដីថ្មីហើយក្រោយមកក៏មានវត្តមាននៃការតាំងលំនៅថ្មីក្រៅដីអឺរ៉ុបដែលមាននៅគ្រប់ច្រកល្ហកទូទាំងពិភពលោកទាំងដែនដីគោកនិងដីកោះវត្តមាននៃបណ្ដាជនអ្នករករកទាំងនោះបានធ្វើឲ្យវិសាលភាពនៃវប្បធម៌លោកខាងលិចបានរីកសាយភាយគ្រប់ផ្នែកជាច្រើនទូទាំងពិភពលោកដែលភាសាបានក្លាយទៅជាអត្តសញ្ញាណចម្បងជាងគេបង្អស់ក្នុងការសម្គាល់វត្តមាននៃជនជាតិ ខាងក្រោមនេះគឺជាប្រទេសដែលនិយាយភាសាព័រទុហ្គាល់ដែលមានដូចជាប្រេស៊ីលអង់ហ្គោឡាមូសាំបិកព័រទុហ្គាល់ជូនីបីសូទីម័រខាងកើតអេក្វាទ្រីជូនីម៉ាកាវខេវើតសាវថុនអែនព្រីនស៊ីប ក្រៅពីប្រទេសទាំង10នេះភាសាព័រទុហ្គាល់ក៏ត្រូវបានប្រើប្រាស់ដោយប្រទេសចំនួន 10ទៀតដែលជាភាសាទី 2 បន្ទាប់ពីភាសាខ្លួនដែរដែលរួមមានអ៊ុយដាហ្គៃអាសង់ទីនប៉ារ៉ាហ្គៃវេណេស៊ុយអេឡាអាហ្វ្រិកខាងត្បូងណាមីប៊ីកុងហ្គោសាំបៀសេណេហ្កាល់អេស្វាទីនី